誰擔當的主角，尋覓過，疑惑是太多，給謊言裝飾多好看，如幻覺，誰像被騙麼？線索如天網蓋塵灰煙幕，得知離開消失感覺，留下愛。遺憾亦太多，分開時一聲不枉過，誰遠方懷念着最初，發覺是分秒暗藏背後多。如若在觸碰之後，一切掠過，留着千絲的思緒片段零落，願默仿似這樣蒸發味覺。出錯之後，清理罪過，留下足跡給追溯，記錄量度。無論一再怎樣，這蓋視覺，逃避不出鑑定結果，沒錯。ភ័យគេទទួលការវាយប្រហារចាប់គ្នាច្រើនចឹងហើយគេនៅតែឲ្យរងមន់ទៀតគេប្រកាន់ណាគេទ្រាំប៉ុណ្ណោះគេក៏ជាមនុស្សដែរមុនពេលប្តីខ្ញុំស្លាប់មាននិយាយអីនឹងឯងទេប្តីនឹងស្លាប់ឮតន្ត្រីមួយហើយក៏និយាយភាសាអង់គ្លេសប្រមាណម៉ាត់ប៉ុន្តែខ្ញុំមិនដឹងថាចង់បាននេះថាម៉េចទេអូនជាទីបអប្សររបស់បងតាមពិនគេពិតជានិយាយពាក្យនឹងឲ្យខ្ញុំមែនមកយូរហើយអត់ទេទៅតែមកទេលោកអៃឡែនអរគុណយកពីកែវអរគុណខ្ញុំយកភីណាខូឡាដែរបានហោះម៉ោងប្រហែលម៉ោង 11:40 នាទីនៅមានពេលសម្រាប់មួយផ្លែតទីហើយចុះវេលានេះខ្ញុំបានធ្វើលិខិតឡើងយន្តហោះនៅចុងហួនពីថ្ងៃមិញរួចហើយធាតុរបស់ប្តីខ្ញុំពេលខ្ញុំនៅជាសង្សារជាមួយគេខ្ញុំតែងប្រាប់គេថាហុងកុងល្អប៉ុណ្ណាទេសភាពពេលយប់ស្អាតប៉ុណ្ណានិយាយដល់គេប្រាប់ថាបើសិនជាមានឱកាសត្រូវតែកំដរគេមកវិញមើលម្ដងគេយល់ថាច្បាស់ជារ៉ូមែនទិកណាស់តែមកដល់ហុងកុងលើកនេះព្រោះតែរឿងទីងទីងខ្ញុំគ្មានអារម្មណ៍ដើរលេងជាមួយនឹងគេឡើយមិននឹកស្មានថាពេលនេះមុនពេលចាក់ចេញពីហុងកុងបែរជាមានឱកាសមើលទេសភាពពេលយប់ជាមួយគេសោះសំទោសផងខ្ញុំនិយាយរឿងអស់នេះធ្វើឲ្យគ្រប់គ្នាស្ងាត់មាត់អរលីងមួយពេលនេះខ្ញុំប៉ែកុំដណ្ដើមខ្ញុំអីគឺថាមនុស្សស្រីពូកែទូការឈឺចាប់ជាងមនុស្សប្រុសការពិតខ្ញុំមិនជឿទេតែថ្ងៃនេះបានឃើញនាងអញ្ចឹងខ្ញុំមិនជឿក៏មិនបានមិនហើយពួកយើងគិតចង់មកបញ្យល់នាងបន្តិចមិនស្មានថានាងអស់អីលឿនជាងពួកយើងគិតទៅទីតាមពិតមានរឿងកាត់ឡើងច្រើនឯងដូចដើមលឿនវិញបែបនេះពូកែណាប្រហែលព្រោះតែខ្ញុំជាគ្រូពេទ្យតែងជួបនឹងរឿងស្លាប់រួចអញ្ចឹងហើយខ្ញុំច្បាស់ជាមានវិធីខ្លះដើម្បីទប់ទល់នឹងប្រឈមមុខចំពោះរឿងទាំងនេះហើយចុះនាងទៅអាមេរិកមានគម្រោងយ៉ាងម៉េចដែរអាមេតបានទុកលុយខ្លះឲ្យខ្ញុំដែរខ្ញុំចង់បង្កើតមូលនិធិមួយជួយដល់អ្នកដែលមានដុំសាច់នៅខួរក្បាលផ្នែកខាងមុខខ្ញុំជឿថាអាមេតច្បាស់ជាគ្រប់គ្រងនាងខ្ញុំជឿថាមិនត្រឹមតែអាមេតទេទីងទីងក៏ឯកភាពនឹងការសម្រេចចិត្តមួយនេះដែរទីងទីងតែងតែញញឹមគេក៏ចង់ឲ្យអ្នកក្បែរខ្លួនគេអញ្ចឹងដែរសេមកុំយំព្រោះតែការបាត់បង់អីគួរតែសើចព្រោះតែធ្លាប់មានវាខ្ញុំយល់ជីវិតត្រូវតែរស់នៅផ្ដល់ចេញច្រើនសង្ឃឹមតែងពួកយើងជល់កៅដើម្បីពាក្យមួយឃ្លានេះទៅជល់សូពេលជាង10ម៉ោងទើបដល់ហុងកុងអូនគេងមុនទៅឲ្យតែបិទភ្នែកក៏ឃើញទីងទីង
រត់មកប្រាប់ខ្ញុំដោយសប្បាយចិត្តថាគេចិត្តធ្វើជាកូនកំមុំហើយប៉ាម៉ាក់ខ្ញុំឆាប់ចែកឋានណាស់ពេលនេះទីងក៏ទៅបាត់ទៀតនៅសល់តែខ្ញុំម្នាក់ឯងប៉ុណ្ណោះ នៅមានបងទៀតមិនថាមានអ្វីកើតឡើងទេបងនៅកំដរអូនមិនចាក់ចេញពីអូនទេទោះបីជាបងមានការចាក់ចេញទៅក៏បងនៅកំដរអូនដែរមិនឲ្យអូននៅម្នាក់ឯងអាចកោតទេ 15B គួរទៅនៅទីនេះអូសម្លាញ់គឺទីនេះប្រយ័ត្នផងណាបងទៅបន្ទប់ទឹកសិន បានអាយ៉ា កើតអីនឹង អាល្អិតនេះខឹងធាក់ខ្ញុំ កើតនៅពេលណា សល់3ខែទៀតគេតែងរើបំរាស់នៅក្នុងពោះខ្ញុំចង់ប្រើដៃចាប់ជើងគេឲ្យជាប់ណាសំទោខ្ញុំល្ងងណាស់មែនទេ អត់ទេតាមពិតជីវិតគឺអស្ចារ្យចឹងឯង អាឡូ Dr. Lem ខ្ញុំគឺ Eddie យ៉ាងម៉េចអេឌី ផែនការមន្ទីរពេទ្យនោះបើនាងពិបាកនឹងមកវិញ ខ្ញុំកំពុងទៅវិញហើយមិនបាច់បកគលឲ្យអ្នកផ្សេងឡើយខ្ញុំនឹងដោះស្រាយខ្លួនឯង អញ្ចឹងបាន ចាំដល់ចាំនិយាយគ្នាបាយបាយ បាយបាយ មកទីនេះហូបអីមកពេលទៅបានហើយចាំបាច់ទិញផ្កាមកធ្វើអី ខ្ញុំប្រាប់គេថាមិនចាំបាច់ទេតែគេមិនព្រមតាមពិតចង់ឲ្យមីងសប្បាយចិត្តងាយណាស់ញ៉ាំសម្លឲ្យបានច្រើនហូបបាយឲ្យបានច្រើនទៅប៉ុណ្ណឹងទៅគឺបានហើយមែនទេ ឆ្លាត ខ្ញុំឮថាមន់ស្រាក្រហមគឺឆ្ងាញ់ណាស់ខ្ញុំចេញស្រាមីងចេញមន់ទៅ អូតែស្រាឯងនេះថ្លៃជាងមាន់ខ្ញុំច្រើនណាស់ ខុសហើយមើលឲ្យស្រួលទៅស្រាម្ដងនេះមិនមែនស្រា ដាក់ខ្លួន ថ្លៃ ពេ ទេ កហើយ ហូបសម្លទៅតិចអស់ហើយហូបសម្លនេះរួចចាំ formula មកវិញចាំហូបបាយ ជិះសម្លអ្វីទៅឈ្ងុយណាស់ អូយសម្លធម្មតាទេសម្លសម្បុកតិចកម្មតែបើណាពួកឯងប្រើខួរក្បាលរាល់ថ្ងៃសំនឹងហូបវាណាខ្ញុំត្រៀមឲ្យពួកឯងម្នាក់3ចាន សម្បុកត្រចៀកកម្មទឹកមាត់ត្រចៀកកម្មនៅក្នុងនេះមានជាតិទឹកប្រូតេអ៊ីននិងស្ករហើយ collagen វាមានអាស៊ីតអាមីណូចំនួន18ប្រភេទវាជាប្រូតេអ៊ីនមានគុណភាពខ្ពស់មួយចាននេះតម្លៃមិនថោកទេតាមពិតទៅវាគ្មានអីខុសពីប្រូតេអ៊ីននៅក្នុងពងមាន់នោះទេ មិនមែនទេសម្លនេះធ្វើឡើងដោយមានក្តីស្រឡាញ់របស់មីងនៅក្នុងនេះ 100% ដូច្នេះវាងាយនឹងស្រូប ម៉ាបងចដុនមួយខ្ញុំមកវិញហើយ មកវិញហើយ អាយ៉ាដុកទ័រគូក៏មកដែរ ម៉ាខ្ញុំទិញម្ហូបថែមមកខ្ញុំទិញបង្គារស់នៅឈិនអាចារ្យនៅសាំងហួនដែលម៉ាក់ចូលចិត្តហូបមក មិនក៏សុកទិញមកអញ្ចឹងមានអីសប្បាយចិត្តដែរ ហីយកសិនទេ បាន ថ្ងៃនេះខ្ញុំមានដំណឹងល្អពីរត្រូវប្រកាសមិនអញ្ចឹងពួកបងពីរអ្នកទីមើលទេ សុកប្រាប់អញ្ចឹងទាយ៉ាងម៉េចទៅ យ៉ាងណាក៏គូបង្ហើបខ្លះដែ ពួក រ បងម្នាក់ជាពេទ្យកសលវិច័យម្នាក់នៅផ្នែកកសលវិច័យគ្មានហេតុផលអីដែលមិនប្រើខួរក្បាលឡើយ បងដឹងឯងរើសបានរបស់មានតម្លៃនៅលើដី មិនមែនទេ អញ្ចឹងច្បាស់ចាឯងស្គមហើយ ខ្ញុំមិនបានថតទេ មើលមុខគេសើចពឹសពុលអញ្ចឹងប្រហែលបានជួបនឹងប្រុសសង្ហាកថាបាន ម៉ាមិនក៏មកកំដៅពួកគាត់ពីរអ្នកលេងអញ្ចឹងចេះតែទីផ្ដេសផ្ដាស បានឈប់លេងធ្វើមែនតើឯងសប្បាយចិត្តអញ្ចឹងគឺព្រោះតែអាចដល់ឯងបំបីក្តីធំមួយគឺរឿងក្តីធ្លាក់ពីលើអាគារស៊ីលីយិន ត្រឹមត្រូវនៅតែបងចដូនមួយឆ្លាតនិងល្អិតល្អន់ ម្ដាម៉ែ ម៉ាដាមម៉ាពូកែនណាអាចថាគាត់ជាលោក form version ស្រីរឿងក្តីពិបាកប៉ុណ្ណាក៏គាត់បំបីបានដែរ អេមិញឯងថាមានរឿងសប្បាយចិត្តពីរចុះរឿងមួយទៀត លិខិតស្នើសុំខ្ញុំអនុញ្ញាតហើយខ្ញុំអាចផ្ទេរទៅនៅទីនោះអាទិត្យក្រោយបានហើយ ឯងពិតជាផ្ទេរទៅស៊ីជាឡុងមែន មែនហើយ អញ្ចឹងពួកយើងមិនបានធ្វើការជាមួយគ្នាទៅហើយទេ នៅមានម៉ាដាមម៉ាទៀតតាមពិតអ្នកដែលខ្ញុំចង់ជួបបំផុតគឺគាត់ អូអូខេហាមាត់បិទមាត់សុទ្ធតែម្ដាមម៉ាចុះមកដែរបង្កើតឯងនៅឯណាទៅ ហេយ៉ាម៉ាក់តាមពិតម៉ាក់មិនចិត្តចង្អៀតអញ្ចឹងឡើយមែនទេខ្ញុំនៅចាំយកម្ហូបរបស់ម៉ាក់ទៅបង្កើតទំនាក់ទំនងនឹងមិត្តរួមការងារថ្មីរបស់ខ្ញុំផងណា ចាំគិតទៀតចុះ ហើយបងខនីខ្ញុំគិតថាបងអាចទុកចិត្តបាន Formula ច្បាស់ជួយផ្សព្វផ្សាយឲ្យបងហើយការរកស៊ីបងច្បាស់ល្អចែកជាមិនខានទេ មែនហើយ ស្រាក្រហមម៉ែអាចធ្វើមន់ស្រាក្រហមបាន មែនហើយចាំឯងធ្វើទៅ ស
សួស្តីសិស្សច្បងទាំងអស់គ្នាខ្ញុំគឺ Famina WPC 69-163គ្រប់គ្នាសុទ្ធតែហៅខ្ញុំថា Formula ថ្ងៃនេះខ្ញុំទៅផ្ទៃមកពីវាំងជីរួចក៏មករាយការណ៍ខ្លួននៅទីនេះថ្ងៃក្រោយបើមានត្រង់ណាធ្វើខុសឬត្រូវសូមគ្រប់គ្នាណែនាំផងនេះជាទឹកចិត្តតិចតួចរបស់ខ្ញុំសង្ឃឹមថាគ្រប់គ្នានឹងចូលចិត្តទំនងណាភ្លក់ជាមួយគ្នាទៅចាំខ្ញុំធ្វើចង់ឲ្យពួកយើងណែនាំនាងឬក៏ណែនាំពីនំខេកនេះបានទាំងពីរតាមចិត្តសិស្សច្បងចាស់អូសិស្សប្អូនស្រីនេះពិតជាប្រកែកនិយាយមែនសុំទៅផងខ្ញុំមកទីនេះធ្វើការយូរអញ្ចឹងលោកដូចជាម្ដាយសរសើរខ្ញុំដែរខ្ញុំញ៉ាំនំខេកដែរវាសិនរបាយការណ៍នេះខ្ញុំមករួយឲ្យគ្មានបញ្ហាជួយកពីខ្ញុំផងម៉ាដាមម៉ាគឺខ្ញុំ Formula លើកមុនក្រែងខ្ញុំធ្លាប់ប្រាប់អ្នកនាងឲ្យថាអ្នកនាងជា idol របស់ខ្ញុំដូច្នេះខ្ញុំក៏ស្នើសុំបដូរមកនៅទីនេះត្បិតតែពេលនេះខ្ញុំនៅជាពលិឯកសណ្ឋាននៅឡើយតែខ្ញុំច្បាស់ជាខំប្រឹងធ្វើការយកម៉ាដាមធ្វើជាគំរូខំធ្វើការទៅតាមពិតជាកូនចៅសេះអង់គ្លេសសោះត្រូវដកបន្ទុកគេជាប្អូនជាដូនមួយរបស់ឯងវិញយ៉ាងនៅផ្នែកកសោវិច័យម៉ាដាមម៉ានេះគឺនំខេកណាប៉ូឡេអុងនាងសាក់ដែរទេអរគុណនំខេកនេះឆ្ងាញ់ណាស់ទិញនៅកន្លែងណាមិនមែនទិញទេគឺធ្វើនៅផ្ទះម៉ាក់ខ្ញុំពូកែខាងធ្វើម្ហូបណាគាត់មានធ្វើអាហារថ្ងៃត្រង់សុខភាពលក់ហើយស៊ុបដែលគាត់រំងាស់ឆ្ងាញ់ហើយមិនតលាន់ថែមទៀតហើយជួយដល់ស្បែកទៀតផងនិយាយចាស់ស្អែកខ្ញុំនឹងយកខ្លះមកឲ្យគ្រប់គ្នាភ្លក់បើសិនជាភ្លក់រួចហើយគ្រប់គ្នាយល់ថាក្រាន់បើកំងពេលព្រឹកពេលថ្ងៃត្រង់នឹងមានស៊ុបហូបហើយឯនំខេកវិញគាត់ពូកែធ្វើនំខេកណាប៉ូឡេអុងខ្លាំងណាស់អ្វីដៃគឺអាចប្រៀបនឹងនៅក្នុងសណ្ឋាគារធំបានFormula ស៊ុបដែលមកឯងធ្វើអាចជួយដល់ស្បែកមែនទេចាំមានស៊ុបអីពេលដែលញ៉ាំរួចទោះខ្ញុំមិនដេកក៏មិនមានរង្វង់ភ្នែកខ្មៅដែរទេចុះមានម្ហូបអីដែលអាចញ៉ាំហើយឆ្អែតហើយអាចសម្រក់ទម្ងន់បានដែរទេចុះម្ហូបដែលញ៉ាំតាមពិនបើគ្រប់គ្នាមានសំណួរច្រើនអញ្ចឹងមិនអញ្ចឹងទៅផ្ទះខ្ញុំភ្លក់ម្ហូបហើយសួរម៉ាក់របស់ខ្ញុំតែម្ដងទៅល្អពេលណាទៅបើអញ្ចឹងទៅថ្ងៃនេះតែម្ដងទៅល្អទេបានទេបាន Formula ចូលបានតិចមក Yes madam មានការអីម៉ាដាមមិនបាញ់ចឹងទេអង្គុយមកអញថានំខេកណាប៉ូឡេអុងនេះគឺមកអញធ្វើមែនទេ Yes madam ហើយមានបញ្ហាអីមែនទេគ្មានអីទេឆ្ងាញ់ណាស់ខ្ញុំគិតថាមិនត្រឹមដូចនៅសន្តាគារធំឡើយនៅឆ្ងាញ់ជាងទៀតម៉ាដាមចូលចិនគឺល្អហើយតាមពិតនៅផ្ទះខ្ញុំក៏ចូលចិត្តញ៉ាំនំខេកណាប៉ូឡេអុងដែរឯងអាចជួយខ្ញុំនាងចង់បានពេលណាទេយកមកថ្ងៃនេះគឺទំហំធម្មតាបើសិនជាម្ដាមចង់បានខ្ញុំឲ្យម៉ាក់ខ្ញុំធ្វើទំហំគុណនឹង2អាមិនបាច់ទេផ្ទះខ្ញុំមានតិចគ្នាទំហំធម្មតាបានហើយដឹងហើយតាមពិតម៉ាក់ខ្ញុំពូកែធ្វើម្ហូបច្រើនមុខណាស់គាត់ជាទេវតាចុងភៅម្នាក់អាហារចិនអឺរ៉ុបគឺចេះទាំងអស់សូម្បីម្ហូបអ៊ីតាលីបារាំងប៉ូទុយហ្គាល់ក៏គាត់ធ្លាប់បានស្រាវជ្រាវដែរតែគាត់ពូកែធ្វើម្ហូបខ្វាំងតុងជាងគេជាពិសេសគឺអប់អន្ទង់ក៏ចេះដែរគឺម៉ាក់ខ្ញុំចេះបើក៏ពេលនេះពេលណាមានទៅបើម៉ាដាមហៃចង់បានពេលណាក៏បានដែរចានៅយប់នេះហាភ្លាមពេកទេអត់ទេនៅសល់ពេលមួយព្រឹកឲ្យម៉ាក់ខ្ញុំទិញគ្រឿងក្រៅដែរអ្នកផ្ទះខ្ញុំចូលចិត្តញ៉ាំខ្ទឹមអាចដែរច្រើនបន្តិចបានទេម៉ាដាមនៅមានសំណុំពរអីពិសេសដែរទេតែប៉ុណ្ណឹងទេបានម៉ាដាមគ្មានអីផ្ដែផ្ដាំទៀតទេខ្ញុំទៅចាត់ការភ្លាមបាយម៉ាដាមវ៉ាថ្ងៃនេះជាថ្ងៃអីទើបធ្វើម្ហូបច្រើនអញ្ចឹងមកពី Formula គេថាយប់នេះណាត់មិត្តរួមការងារមកភ្លក់ម្ហូបចង់ហូបឲ្យឆ្ងាញ់អូនចដូនមួយមិនធ្វើការខាងផ្នែកទំនាក់ទំនងគួរស្ដាយមែនទៅធ្វើការមួយថ្ងៃត្រូវគ្នានឹងគេលឿនដល់ម្លឹងផងរកភ្ញៀវបានច្រើនអញ្ចឹងអស់ចាមែនហើយវ៉ាពិតជាឈ្ងុយមែនណែហូបមិនបានទេកុំហូបអីមិនទាន់ឆ្អិនទេឆ្អិនហើយ Idol Formula ជាអ្នកកក់ដូច្នេះអ្នកណាក៏មិនអាចប៉ះបានវ៉ាសំបីម៉ាដាមក៏ទិញអស់ចាំមែន Idol ជាអ្នកកក់គួរតែយកឲ្យដោយផ្ទាល់ដៃតែស្មានមកដល់ថាគេនៅណាត់មិត្តរួមការងារមកទៀតហើយបងសៀនក៏ថាមកជួយមិនបានមីងរវល់ពេកមានតែឲ្យគេឡើងមកយកម្ហូបដោយខ្លួនឯងអាយ៉ាចាប់ហើយបានខ្ញុំទៅបើកទ្វារឲ្យចុះម៉ាដាមអីវិញនេះម្ហូបរបស់នាងមីងខ្ញុំបានធ្វើរួចហើយចាំតែឲ្យនាងមកយកទៅម៉េចក៏លោកនៅទីនេះខ្ញុំនៅទីនេះអញ្ចឹងហី
ហើយសួស្ដីនាងគឺម៉ាដាមម៉ាហ៎ សួស្ដីអ្នក សួ មីង ស្ដី Formula ថាចេញពីធ្វើការនឹងមកយកភ្លាម មែនហើយរំខានហើយអស់ប្រមាណ មិនបាច់ទេម៉ាដាមនាងទុកមុខឲ្យអញ្ចឹងទុកជាម្ហូបភ្លក់ចុះ អញ្ចឹងមិននឹងបាន300ទៅគ្រប់ទេ មិនបាច់ទេខ្ញុំថាឲ្យមិន នេះក៏ បាន 300 មិនបាច់ទេ អញ្ចឹងម្ហូបនេះខ្ញុំមិនយកទេ មិនកើតទេដឹង មែននៅប៉ូប៉ូលីងគ្មាននរណាហ៊ានប្រកែកជាមួយនឹងម៉ាដាមទេ300ក៏300ទៅណាយកទៅចាំខ្ញុំយកឲ្យ អរគុណហើយ មិនដល់300ទេ130បានហើយ នេះគឺ150មិនបាច់អាប់ទេ អរគុណ ពិតជាច្រើនដល់ម្លឹងផងហ៎ មែនហើយខ្ញុំដាក់គ្រឿងច្រើន Formula ថាម៉ាដាមចូលចិត្តហូបខ្ទឹមដូច្នេះខ្ញុំក៏ដាក់ច្រើន អរគុណហើយ ណាធ្ងន់ណាស់នាងមានបើកឡានមកទេ មានខ្ញុំឈប់នៅផ្លូវខាងមុខនោះ ខ្ញុំជួយយក មិន ឲ្យ បា នាង ច់ ចុះ ទេដើរមកផ្លែដល់ហើយ មិនអីទេទុកថាខ្ញុំដើរហាត់ប្រាណចុះ ក្រែងលោថានៅប៉ោះគ្មាននរណាហ៊ានប្រកែកនឹង មែនហើយ ខ្ញុំទេ តែពេលនេះមិនមែននៅក្នុងប៉ុស្តិ៍ប៉ូលីសទេ អរគុណហើយអ្នក តាម មីង សម្រួលអរគុណ ឡានខ្ញុំនៅខាងមុខ កុំឲ្យសត្វល្អិតអញ្ចឹងតោងទៀមឡើងឡានទៅ អេប្រយ័ត្នមិនអីទេ គ្រីស្តាល់របស់ខ្ញុំឯនេះពឹសពុលមែនមានចេតនាបុកយើង និយាយស្អីហ្នឹងអ្នកឃើញហើយថាមានកូនក្មេងបុកមកមិនប្រយ័ត្នទៅធ្វើរបស់អ្នកបែកខ្ញុំគ្មានចេតនា ពេល ទេ នេះនិយាយយ៉ាងម៉េចក៏បានដែរ មិញពិតជាមានកូនក្មេងបុកគេមែនមិននឹងអាចបន្ទោសគេអញ្ចឹងទៅ លោកជាមិត្តភក្តិគេច្បាស់ជាជួយគេហើយសំណាងមកខ្ញុំឈុននៅនឹងមិនចឹងត្រូវគេបុកដួល កុំនិយាយផ្ដេសផ្ដាសខ្ញុំអាចប្តឹងឯងបរិហា មក គេ ភេទខ្ញុំហ៎ កុំស្មានថាធ្វើជាប៉ូលីសអស់ចានណានៅហុងកុងមានច្បាប់ ចង់និយាយពីច្បាប់ទេបានខ្ញុំនឹងនិយាយរឿងច្បាប់នឹងអ្នកបើអ្នកយល់ថាខ្ញុំមានចេតនាបុកអ្នកធ្វើឲ្យរបស់អ្នកខូចតែប៉ប៉ូលីសនឹងខ្ញុំហើយធ្វើការទេសសំណង យើ ទៅ ងមិនល្ងងទេទៅប៉ុស្តិ៍ប៉ូលីសនឹងឯងហ៎ទីនោះគឺឯងសម្រាញ់បើយើងទៅជាមួយនឹងឯងច្បាស់ជាត្រូវឯងបោកហើយឯងស្មានថាយើងមិនដឹងថាឯងមានល្បិចច្រើនណាស់ស្រីព្រៃពីលលោកជាមិត្តប្រុសគេហ៎លោកពិតជាក្លាហាននៅជាមួយគេមែនជូនពរសំណាងល្អគេមានឈ្មោះហៅថា បើខ្លាំងនិយាយចេញមក ហេតុអីយើងមិនហ៊ាននិយាយគឺ3ម៉ាត់យ៉ាងម៉េចយើងនិយាយមែនណា និយាយទៅ កុំឆ្លោះនឹងមនុស្សអញ្ចឹងអីនាំតែថោកទេ អើត្រូវកូនប្រុសនិយាយត្រូវខ្ជិលនិយាយនឹងគេច្រើនណាស់ តាមពិតមួយឆ្នាំងនេះពិតជាធ្ងន់ពិតមែនមិនអញ្ចឹងយើងដើរទៅមិនតន់និយាយពាក្យ3ម៉ាត់នេះផងក៏ទៅម៉ាត់ អាឡូមែនហើយយករួចហើយដឹងថាមកចិត្តញ៉ាំខ្ទឹមខ្ញុំឲ្យគេដាក់ឲ្យច្រើនហើយបានទៅវិញចាំនិយាយទៀតបាយបាយ គេថាមនុស្សស្រីប្រកែបត់បែនថ្ងៃនេះពិតជាបានឃើញដល់ផ្ទាល់ភ្នែកពិតមែន លោកសរសើរខ្ញុំថាឯងខ្ជិលខ្ពស់ហេអរគុណ មិញនេះដូចកំពុងភ្ជុះភ្លៀងអញ្ចឹងតែពេលនេះបែរជាស្ងប់ស្ងាត់អស់ខ្យល់ទៅវិញតែនិយាយទៅខ្ញុំនៅតែចូលចិត្តមេឃស្រឡះជាង បេតាផ្លេចថាលោកមកពីអង់គ្លេសជនជាតិអង់គ្លេសពេលគ្មានអីនិយាយក៏យកអាកាសធាតុមកនិយាយ បើចង់បានប្រធានបទខ្ញុំមានច្រើនណាស់ខ្ញុំគ្រាន់តែខ្លាចថានាងគ្មានអារម្មណ៍ជជែកដូចជាម្ដាយកូនពីរនាក់មិញនេះ ខ្ញុំគិតថានិយាយពីអាកាសធាតុវិញល្អជាងតែខ្ញុំគិតថាពេលមិនស័ក្តិសមសោះសូម្បីប្រធានបទនេះក៏មិនបាននិយាយដែរ អេគ្រប់គ្នាចិត្តបានហូបហើយលេងមួយផ្លែតទៀតទៅ 3ម៉ាត់តើ3ម៉ាត់ស្អីទៅ លោកអំពើ លោកអំពើខ្ញុំថាអ្នកបំរើឬ គួត ក៏ មែ ស្រី ន មុ មាន ខ អ្នក ចាស់ អាចជាស្រីមុខចាស់ទៅគេយ៉ាងច្រើនអាយុច្រើនជាងខ្ញុំពី3ឆ្នាំខ្ញុំនៅក្មេងអញ្ចឹងច្បាស់ជាមិនមែនស្រី មក មុខ ជុំ ចា គ្នា ស់ ហើយចាំលោកយូរហើយមកជជែកគ្នា មកវិញហើយ ជជែកគ្នា ហើយម៉ាម៉ា មាន មក រឿងស្អី ជ ទៅ ជែកគ្នាសិនម៉ាម៉ា មិញ អង្គុយ ជូន មក សេអង់គ្លេសទៅវិញមានបានជជែកគ្នាអីដែរទេពួកយើងមិនមែនកទេច្បាស់ជាមានអូចុះគេមានបានប្រាប់ថា3ម៉ាត់នោះជាស្អីដែរទេមែនហើយមិញនេះពួកយើងបានឃើញល្មមហើយស្ដាប់ឮតិចតួចមែនហើយតែឃើញគេបដូរទឹកបុកលោកមិនអាចសួរគេទេហ៎ តើលោកដឹង មែន ដែ ហើយ រ មែន ទេ ហើយដឹង និយាយទៅមើ និយាយ ល ទៅមើលគ្រប់គ្នាពិតជាចង់ដឹងណាស់មែនទេកុំពជាពេលអី ប្រាប់ ឆាប់ មក ប្រាប់មក3ម៉ាត់នោះគឺកុំចេះដឹង អេចាំមិនហើយអ្នកណាឈ្នះសบายលេង អ្នក ទេ ដែលសប្បាយគឺគេដល់ពេលនេះណាពិតជាសប្បាយមែន
Wilson មកនេះទីនេះមានកន្លែង ហៅឯងឆាប់ឡើងឆាប់មកចំមែនពួកយើងនៅក្រុមតែមួយតើមិនខ្លាចចង្អៀតទេទូលាយតើមិនចង្អៀតទេអង្គុយចូលមកល្ងងមែនអរគុណស្អីគេកុំធ្វើអញ្ចឹងអីពួកយើងនៅក្រុមតែមួយតើច្បាស់ជាត្រូវជជែកគ្នាឲ្យច្រើនហើយស្វែងយល់ពីគ្នាដើម្បីថ្ងៃក្រោយងាយស្រួលធ្វើការជាមួយគ្នាត្រឹមត្រូវហើយតាមធម្មតាឯងចូលចិត្តផឹកអីទៅចាំពួកយើងហៅតែថ្ងៃត្រង់មកអីចុះមិនទេស្អីក៏ខ្ញុំផឹកដែរឯងនៅជាមួយម្ដាមយូរយ៉ាងនេះធម្មតាចរិតម្ដាមគឺសោះក៏ក្រោះនឹងការអញ្ចឹងមែនទេតាមពិតទៅចរិតម្ដាមមិនមែនការអញ្ចឹងនោះទេរាល់លើកគាត់ជេរខ្ញុំសិតតែមានហេតុផលម្យ៉ាងខ្ញុំដើរតាមគាត់4ឆ្នាំរៀនបានច្រើនយូរណាស់គាត់អញ្ចឹងឯងគួរតែចិត្តដិតជាមួយនឹងម្ដាមហើយម្សិលមិញខ្ញុំឃើញស្រីម្នាក់ឆ្លោះជាមួយនឹងម្ដាមអ្នកស្រីម្នាក់នោះក្អេងក្អាងខ្លាំងណាស់ជេរដល់ម្ដាមនិយាយលែងចេញពួកយើងឃើញក៏មិនសុខចិត្តជួសម្ដាមដែរអ្នកស្រីដែលគ្រប់គ្នាឃើញនោះតបតែងខ្លួនស្អាតបាត់ណាស់មែនទេមែនហើយលោកដឹងថាគេជានរណាហ៎ឯងច្បាស់ជាដឹងថាគេត្រូវអីជាមួយនឹងម្ដាមហើយមែនម្សិលមិញឯងឃើញទេអ្នកស្រីម្នាក់នោះគ្មានហេតុផលសោះដំបូងម្ដាមនៅទ្រាំបានតែក្រោយមកពេលនិយាយដល់ពាក្យ3ម៉ាត់ម្ដាមស្រាប់តែផ្ទុះហើយក៏ជេរអ្នកស្រីនោះរហូតដល់លែងហាមាត់រួចត្រូវហើយឯងដឹងថា3ម៉ាត់នោះជាស្អីដែរទេទើបធ្វើឲ្យម្ដាមខឹងដល់ម្លឹងដឹងជាស្អីទៅវាពាក់ព័ន្ធដល់រឿងផ្ទាល់ខ្លួនម្ដាមខ្ញុំមិនអាចប្រាប់បានទេក្រែងពួកយើងនៅក្រុមតែមួយមែនទេជួបគ្នារាល់ថ្ងៃទោះបីដឹងរឿងខ្លះក៏គ្មានបញ្ហាដែរតែបើថ្ងៃក្រោយមករអិលនិយាយចេញមកច្បាស់ជាយ៉ាប់មែននិយាយត្រូវថ្នាក់លើថ្នាក់ក្រោមត្រូវយល់ពីគ្នាបែបនេះធ្វើការនឹងដឹងចិត្តគ្នាមែនហើយពួកយើងក៏គិតគូរជួម្ដាមដែរខ្លាចនិយាយពាក្យដែលគាត់មិនចូលចិត្តស្ដាប់ធ្វើឲ្យគាត់មិនសប្បាយចិត្តក៏ត្រូវដែរចាបីលោកនិយាយស្អីទៅគ្រប់គ្នាកុំនិយាយចេញឲ្យសោះប្រកាសហើយគឺស្រីព្រៃពីល3ម៉ាត់នេះពួកយើងដឹងយូរហើយម្សិលមិញគេជេរអញ្ចឹងឯងមិនមែនមួយនេះទេនៅមានអីផ្សេងទៀតជាស្អីទៅស៊ុបយិនសិននេះជួយដល់បំពង់កជារបស់ល្អណាស់ពី3ថ្ងៃមានស៊ុបហូបម្ដងគឺពិតជាល្អណាស់ឯងបានហូបដោយសារគេទេមីងខ្ញុំឲ្យខ្ញុំយកមកឲ្យលោកធីមដើម្បីឲ្យគាត់ផ្ទេរចំណេះដឹងខ្លះមកឲ្យខ្ញុំណែខ្ញុំមិនចេះធ្វើខ្សែរយៈឲ្យគេទេសួរតាមត្រង់ចុះឯងចូលចិត្តការងារពេលនេះទេចូលចិត្តអ្វីដែលល្អគឺមានការសាកល្បងថ្មីរាល់ថ្ងៃចូលចិត្តការសាកល្បងថ្មីគឺល្អខ្ញុំទើបកក់សភៅពីអាមេរិកមកប្រមាណក្បាលវាពាក់ព័ន្ធនឹងចិត្តសាស្ត្រកុសលវិច័យផ្នែកកុសលវិច័យក្រៅពីបច្ចេកទេសនៅថែមចិត្តសាស្ត្រចូលទៀតខ្ញុំឲ្យអញខ្ចីឡោះណែបើទំនេរមើលប្រឡំដែលខ្ញុំសរសេរលើកាសែតទៅឆ្អឹងម្ដុំចុងក្រោយមែនទេបើឲ្យខ្ញុំរើសខ្ញុំច្បាស់ជារើសយកសភៅលោកធីមហើយឆ្អឹងខូចម្ដុំចុងក្រោយទេដឹងឯងទំនេរណាស់ហ៎ទើបទិញសភៅច្រើនអញ្ចឹងមិនបាច់កំណត់ស៊ីយើទេប្រហែលថ្ងៃទៀតស៊ីយើទៅ COB ហើយដូច្នេះប្រហែលយប់នេះគេត្រូវមើលឯកសារខ្លះដើម្បីត្រៀមខ្លួន COB ក្រែងជាផ្នែកកំណត់ត្រាព្រហ្មទណ្ឌ COB ជាផ្នែកចាត់ចែងឯកសារចោលអ្នកទោសជនល្មើសនិងអ្នកដែលបាត់ខ្លួននៅចាត់ចែងឯកសារបាត់ឡាននិងឯកសារភារកិច្ចដែលមិនទាន់បញ្ចប់ទៀតណាមានច្រើនទាំងអស់សុទ្ធតែជាឯកសារស្ដាប់ទៅដដែលណាមែនហើយដូច្នេះខ្ញុំធ្លាប់គិតថាស៊ីយើមិនទម្លាប់ទេ COB ជាឃ្លាំងកំណត់ត្រារបស់ហុងកុងធម្មតាបំបែកក្តីគឺពឹងលើឯកសារទាំងនោះស៊ីយើទម្លាប់ធ្វើការងារជួរមុខពិតមែនតែក៏មិនមែនធ្វើការងារជួរក្រោយមិនបានដែរខ្ញុំជឿជាក់លើស៊ីយើកុំចេះតែនិយាយអីលោកមានគាំទ្រគេដោយបញ្ចេញសកម្មភាពដែរទេមែនហើយខាងផ្នែកនេះឯងទុនខ្សោយណាស់បើសិនចាឯងត្រូវការឲ្យជួយពួកជើងពីអ្នកអាចជួយបានគ្មានបញ្ហានោះទេបានហើយមិនបាច់គូសំទេរឿងអញ្ចឹងមានវិធីរៀងខ្លួនខ្ញុំចេះគិតគូរហើយ សួស្តីម្ដាមលៀងខ្ញុំចង់ជាពលបាលស្រាវជ្រាវចិត្តសាស្ត្រនិងវិភាគកុំព្យូទ័រនៅ COB សួស្តីអូសុំទោសសួស្តីខ្ញុំស្មានថាមកកន្លះម៉ោងមុននឹងអស់អីមិននឹងស្មានថាម្ដាមមកលឿនជាងខ្ញុំទៀតណោះខ្ញុំដូចជាអន្ទះសារចង់មកទម្លាប់បរិស្ថានថ្មីបន្តែង
អញ្ចឹងមិនបាច់ខ្ញុំបកស្រាយទេជឿថាមុនពេលដល់ផ្ទះម្ដាមមកម្ដាមបានស្វែងចូលពីដំណើរការ COB ហើយ ខ្ញុំជឿថានឹងអាចសហការជាមួយគ្រប់គ្នាបាន បន្តិចទៀតគ្រប់គ្នាមកខ្ញុំណែនាំឲ្យអ្នកផ្សេង បា ទៀត នអរគុណ អញ្ចឹងខ្ញុំចេញក្រៅសិនហើយ សួស្តីម៉ាដាមមានផ្កាជូននាង អោះដាក់ត្រង់នេះចុះអរគុណ សូមម៉ាដាមសញ្ញាយកផងបាទ អរគុណអរគុណហើយ លះឲ្យម៉ាដាម ការសៀឈាវជាផ្កាដែលចេះប្រែប្រួលទើបធ្វើឲ្យចក្ខុវិស័យយើងកាន់តែស្រស់ស្អាតអាចទម្លាប់នឹងការប្រែប្រួលទទួលយកការសាកល្បងបង្កើតបទពិសោធន៍យកឈ្នះដៃគូគ្រប់យ៉ាងនឹងធ្វើឲ្យអូនកាន់តែស្រស់ស្អាតពីធីម អាឡូ ពេញចិត្តផ្កាស៊ីឈឺពីដើមនឹងទី ពេញចិត្តតែហេតុអីផ្កាពណ៌ស្វាយបែកខៀវមានដំដៃគោលនៅក្នុងនឹងទេ អូនមិនដកវាចេញទេ ខ្ញុំឃើញដៃគោលរៀបចំបានស្អាតដូចជាមានចេតនាដោតចូលមិនបានដកឡើយបងដោតចូលទេ បងប្រាប់អូនណាផ្កាស៊ីឈឺជាផ្កាដែលគួរឲ្យចាប់អារម្មណ៍មួយពណ៌របស់វាអាចប្រែប្រួលដោយសារអាលុយមីញ៉ូមដែលនៅក្នុងដីហើយអាលុយមីញ៉ូមក៏អាចប្រួលតែកម្រិតខុសគ្នានៃpHនៅក្នុងដៃធ្វើឲ្យមានការរលាយខុស អញ្ចឹងបានន័យថាពណ៌ផ្កាអាចនឹងប្រែប្រួលព្រោះតែកម្រិតខុសគ្នារបស់ pH មែនទេ ត្រឹមត្រូវតម្លៃ pH ផ្កាក្រហមគឺពី7ដល់ 7.7 អាចដីជាអាល់កាឡាំងបងដាក់ដីគោលជ្រេះប្រមាណដើមចូលទៅផ្កាទាំងនេះនឹងប្រែពណ៌ទៅជាពណ៌ស្វាយបែកខៀវឯផ្កាមួយផាងទៀតបងបន្តទឹកសាប៊ូប្រមាណដំណក់ចូលទៅដូច្នេះដីក៏ប្រែប្រួលតាមនឹងដែរហើយផ្កាវានឹងប្រែទៅជាក្រហមបើអូនមើលពីពណ៌នេះសំភ្នែងហើយគេប្រាប់បងឲ្យតែបងកែប្រែកម្រិត pH នៅក្នុងដីបន្តិចតួចអូនចង់បានពណ៌អីក៏បានដែរ បងជាអ្នកពិសោធន៍ជាន់ខ្ពស់មែនសំបីដាំផ្កាក៏អាចប្រើវិធីគីមីអញ្ចឹងបាន បើមិនមែនផើងផ្កាស៊ីឈិនធំអញ្ចឹងទេបងចង់ឲ្យអូន7ផើងឯណោះដើម្បីឲ្យបានពណ៌ខុសគ្នា ផាងមានន័យអីនៅក្នុងនោះ គ្រាន់តែជាពណ៌ទាំង7ដូចជាអន្តនុ7ពណ៌ក្រោយភ្លៀងអញ្ចឹងធ្វើឲ្យមនុស្សមានក្តីសង្ឃឹមមិនមែនទេសង្ស័យថាតកងឡានទំនិញនេះជន់ហ្វ្រាំងមិនទាន់ក៏បុកស្ត្រីម្នាក់នេះហើយរបួសធ្ងន់ស្លាប់នៅនឹងកន្លែង លោកវត្តជាដាក់កលស្បង់រួចហើយមិនលើកំណត់ទេ មិនផឹកស្រាមិនបានន័យថាមិនលឺលបឿនឡើយ យ៉ាងមិនហើយ បានឡានមានស្នាមគួរតែបកកឡើងដោយរបស់ធ្ងន់បុក ថ្នាំរបស់អ្នកស្លាប់គឺ 98.2 ពេលវេលាស្លាប់គួរតែនៅក្នុង2 1ម៉ោងរបួសច្បាស់ជានៅត្រង់ចង្កេះខាងស្ដាំមូលហេតុពិតប្រាកដចាំខ្ញុំទៅវិញវាកាត់ទៅបាយដល់ចម្លើយឲ្យ អរគុណហើយលបឿនកំណត់នៅទីនេះគឺ50ខ្ញុំច្បាស់ថាពេលនោះខ្ញុំជន់តែ40ទេមិនស្មានថាស្រាប់តែស្រីម្នាក់នោះដើរចេញមកខ្ញុំបានចុចស៊ីផ្លេតែគ្មានប្រតិកម្មគេសម្រុកចេញមករហូតខ្ញុំជន់ហ្វ្រាំងមិនទាន់ក៏បុកគេទៅលោកប៉ូលីសខ្ញុំបើកឡានប្រយ័ត្នតាំងពីដើមមកមិនដែលត្រូវដកពិន្ទុឡើយលើកនេះមិនស្មានថាត្រូវបុកគេស្លាប់អញ្ចឹងទេ មិនពាក់ព័ន្ធនឹងប៉ាទេប៉ាក៏មិនចង់ដែរត្រូវទេប៉ា អ្នកស្លាប់ឈ្មោះហើយជឿនភិតស្រីមានការបាច់ចង្ច្រានកន្លែងស្មាឆ្វេងស្ដាំនិងជើងឆ្វេងសុទ្ធតែមានរបួសជឿថាមកកឡើងនៅពេលដែលបើកបុកនៅលើដីតែមិនមែនជាមូលហេតុផ្ដាច់ជីវិតនោះទេផ្នែកខាងក្រៅឆ្អឹងទ្រគាកមានស្ថានភាពធ្ងន់ធ្ងរតែមូលហេតុផ្ដាច់ជីវិតព្រោះតែបើកបុកបាក់ឆ្អឹងចំណីខ្លាំង
ធ្វើឲ្យបាក់ឆ្អឹងជំនីធ្លុះទៅដល់ផ្នែកសួតបណ្ដាលឲ្យហូរឈាមខាងក្នុងស្លាប់នៅនឹងកន្លែងផ្ញើរបាយការណ៍នឹងសេរីទៅផ្នែកចរាចរណ៍ទៅ អៃវិនអញមានយល់ថាកាយ៉ាវដៃលើលើចង្កូតនេះមានបញ្ហាទី កាយ៉ៅដៃនេះពេញលេញពេកទីតាំងនៃចង្កូតនេះក៏ត្រឹមត្រូវពេកតែបើម្ចាស់ឡានយកឡានទៅលាងមុនពេលកើតហេតុបានជូតខាងក្នុងក៏នៅតែអាចបកស្រាយបានដែរ តែខ្ញុំចាំថាពេលលីជៀនអានផ្ដល់ចម្លើយធ្លាប់និយាយពីកាយ៉ាវដៃដែលសំខាន់មួយតែពេលនេះឡើងឃើញហើយ មិនស្មានថាស្រីនោះស្រាប់តែដើរចេញមកខ្ញុំបានចុចសផ្លេហើយតែគេគ្មានប្រតិកម្មចិត្តតែសម្រុកទៅមុខ បើពេលនោះលីជៀនអានពិតជាបានចុច display មែនត្រង់នេះមិនអាចស្អាតអញ្ចឹងឡើយសូម្បីស្នាមម្រាមដៃឬបាត់ដៃបន្តិចក៏គ្មាន អត់ទេមើលណាប្រហែលជាពាក់ស្រោមដៃធម្មតាស៊ីផ្លេប្រើបាត់ដៃដូច្នេះគ្មានស្នាមទេ បើលីជៀនអានពិតជាពាក់ស្រោមដៃបើកឡានមែននៅលើចង្កូតគួរមានតែកាយ៉ាវដៃទេមិនគួរមានស្នាមបាត់ដៃឡើយសូម្បីលើចង្កឹះលេខក៏មាន មែនហើយផ្នែកពិនិត្យក៏បានរកឃើញស្នាមបាត់ដៃលីជៀនអាននៅលើចង្កឹះលេខដែរបានន័យថា ក្នុងពេលការហែកលីជៀនអានមិនបានពាក់ស្រោមដៃបើកឡានទេ ពេលនេះផ្ទៃស៊ីផ្លេស្អាតអញ្ចឹងបានន័យថាលីជៀនអានកុហកគេមិនបានចុចស៊ីផ្លេម្យ៉ាងនៅលើចង្កូតនេះមានស្នាមមួយទៀតអាចក្នុងពេលដែលតកុងឡានជន់ហ្វ្រាំងទ្រូងត្រូវបុកលើចង្កូតហើយមានរបស់រឹងសង្កត់ពីលើ ខ្ញុំចាំបានថាថ្ងៃនោះលីជៀនអាននិងលីគូតុងសិតតែពាក់អាវយឺតធម្មតាទាំងពីរនេះមិនអាចធ្វើឲ្យមានស្នាមលើចង្កូតអញ្ចឹងទេ លោកធីមខាងក្រោយឡានបានពិនិត្យរួចហើយប្រព័ន្ធកង់ហ្វ្រាំងសុទ្ធតែប្រក្រតីគ្មានអីប្លែកទេ យកស្រោមដៃនេះទៅពិនិត្យកំទេចស្បែកលើនេះទៅរួចយកស្នាមស្បែកជើងនៅលើហ្គានិងហ្វ្រាំងផង បាទលោកធីម រឿងក្តីនេះគួរឲ្យសង្ស័យខ្ញុំសង្ស័យថាមានអ្នកផ្ដល់ចម្លើយខ្លាំងខ្លាយអាចឲ្យឯកសារនោះទៅផ្នែកចរាចរណ៍ចាំមើលគេផ្ទេរទៅឲ្យក្រុមកម្រិតធ្ងន់ឬអត់ ឯកសាររឿងក្តីនេះខ្ញុំបានមើលរួចហើយយើងតាមរបាយការណ៍គេថាស្នាមដែលនៅលើចង្កូតឡានព្រោះតែបញ្ញាប់ចន់ហ្វ្រាំងតកុងឡានក៏បុកទៅនឹងចង្កូតឡានអញ្ចឹងទ្រង់របស់តកុងឡានអាចមានស្នាមដែរទេ តែកងឡានពាក់ខ្សែក្រវ៉ាត់ដែលមានរាងរឹងនៅលើទ្រូងច្បាស់ជាមានស្នាមពិតមែនតែមិនប្រកាសថាមើលនៅភ្នែកឃើញទេតែកំភៃអីខ្ញុំមានវិធីចាត់ការ ម្យ៉ាងពួកយើងបានពិសោធន៍កំទេចស្បែកដែលនៅលើស្រោមដៃដែលពួកយើងឃើញនៅក្នុងឡានហើយឃើញមាន DNA 2ឃើញថា DNA ទាំងពីរនេះត្រូវគ្នាវាជា DNA របស់ឪពុកកូនគេ មិនចម្លែកទេឪពុកកូនគេនៅក្នុងឡានតែមួយស្រាមដៃអាចពាក់ម្នាក់ម្ដងបានតែហេតុអីរបាយការណ៍ផ្នែកពិនិត្យថានៅលើចង្កូតមានកាយ៉ាដៃរបស់ឪពុកហើយគ្មានកាយ៉ាដៃកូនប្រុស អាចទៅរួចពីរយ៉ាងទី1មានអ្នកមានចេតនាជូតកាយ៉ាដៃលីគូតុងចេញទី2ជាការចៃដន្យលៀងឡានរួចក៏មានរឿង រឿងក្តីនេះមានការសង្ស័យច្រើនណាស់ ចង់ស្រាយការសង្ស័យមិនពិបាកទេព្រោះតែស្នាមស្បែកជើងនៅលើហ្វ្រាំងហើយនឹងហ្គាក្នុងឡាននោះលទ្ធផលចេញមកហើយពួកយើងគ្រាន់តែយកស្នាមស្បែកជើងទាំងពីរនេះនិងស្បែកជើងដែលឪពុកកូនគេពាក់នៅថ្ងៃនោះមើលថាត្រូវនឹងមួយណានឹងដឹងថានរណាជាតកុងហើយក ូនប្រុសឯងដឹងគួយស្អីទៀតដល់ម៉ោងហើយណាប៉ាស្លៀកពាក់យ៉ាងសង្ហាចាំឯងចេញទៅញ៉ាំអីជាមួយគ្នា ពេលនេះខ្លាចជាអញ្ចឹងមិនទាំងអាចមានអារម្មណ៍ញ៉ាំអីទៅប៉ា ប៉ាមិនខ្វល់ផងឯងខ្វល់ធ្វើស្អីកុំបារម្ភគឺស្រីម្នាក់នោះជាអ្នកឆ្លងផ្លូវផ្ដេសផ្ដាសចុចស៊ីផ្លេហើយនៅតែមិនដឹងខ្លួនទៀតជន់ហ្វ្រាំងមិនទាន់មិនដឹងធ្វើយ៉ាងម៉េច វាអញ្ចឹងមែនហើយតែនៅតែបុកគេស្លាប់នឹង ហើយកំណត់ត្រាប៉ាល្អមិនដែលមានកដាស់ពីនៃមិនដែលមានដកពិន្ទុទោះជាចៅក្រមកាត់ទោសក៏ទោសប៉ាស្រាលដែរ លោកប៉ាមិនត្រូវទេបើពិតជាត្រូវគេប្តឹងមែនមិនអញ្ចឹងពួកយើងចំណាយលុយខ្លះរកមេធាវីល្អតវ៉ាក្តីឲ្យប៉ាទៅមានតែការពៀល្អជាងណា ហើយមិនបាច់ទេចាំបាច់ចំណាយលុយធ្វើអីទៅពេលនេះប្រពន្ធឯងទើបតែកើតកូនរួចឯងម្នាក់ត្រូវចិញ្ចឹម3នាក់ទុកលុយទិញទឹកដោះគោទៅ អត់ទេប៉ាមានមេធាវីល្អជាង បាច់ទេបើសិនជាត្រូវការចំណាយលុយមែនណាពួកយើង2នាក់ចេញទៅញ៉ាំអីឲ្យឆ្ងាញ់វិញតោះ ក្រុមកម្រិតធ្ងន់នៅស៊ីជាឡុងពាក់ព័ន្ធនឹងរឿងក្តីគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងនៅថ្ងៃមុនសូមពួកលោកទៅវិញសហការស៊ើបអង្កេត ពួកយើងត្រូវយកស្បែកជើងរបស់លោកទៅវិញទៀត
លោកលីជិនអាននេះគឺពេទ្យកសោបវិទ្យាដុកទ័រគូគេនឹងបណ្ឌិតរបួសឯលោក សូមលោកដល់ឯងចេញ ឯលោកអត់បានស្អាតណាស់ប្រពន្ធលោកច្បាស់ជាស្រីមេផ្ទះដ៏ល្អម្នាក់ហើយ ប្រពន្ធខ្ញុំស្លាប់ប្រមាណឆ្នាំហើយអាវនេះគឺកូនប្រុសខ្ញុំអាតុងវាអ៊ុតឲ្យទេបើមិនសុកពួកនាងចង់ពិនិត្យរបួសទេពួកខ្ញុំបានតែញ៉ាំអីជាមួយកូនប្រុសខ្ញុំបាត់ទៅហើយរំខានមែនក ូនប្រុសលោកពូកែមែនក្មេងៗសម័យនេះកម្រនឹងនៅជាមួយនឹងមនុស្សចាស់ណា មែនហើយគេកតញ្ញូណាស់ លោកលីសូមលោកជួយបិទភ្នែកបន្តិចខ្ញុំត្រូវបើកពន្លឺពណ៌ស្វាយ នឹងឲ្យបាយក្រោយសិនទេរាងកាយលោកពិតជាគ្មានបញ្ហាពិតមែន ហើយប្រាប់ហើយថាខ្ញុំគ្មានរបួសទេតែពួកលោកមិនជឿបែរជាបង្ករឿងច្រើនអញ្ចឹង ទោះបីពួកខ្ញុំជឿថាលោកគ្មានរបួសក៏ត្រូវធ្វើតាមដំណើរការដែរ ឃើញទេខ្ញុំថាឲ្យគ្មានរបួសទេចាំបាច់ចំណាយពេលធ្វើអញ្ចឹងធ្វើអី មានបញ្ហារត់ជិតដឹងហើយ លោកលីសូមលោកបិទភ្នែកខ្ញុំត្រូវបើកពន្លឺពណ៌ស្វាយ រួចហើយមានរបួសពិតមែន មានរបួសខ្ញុំមានរបួសពីណាមកអូ ធម្មតាអ្នកដែលរបួសមិនហូរឈាមដំបងគ្រាន់តែឡើងខំតិចៗទេតែឆ្លងផុត24ម៉ោងរបួសទាំងនេះនឹងចាប់ផ្ដើមលេចចេញជារូបរាងបូកថែមនឹងពន្លឺពណ៌ស្វាយមិញនេះទៀតអាចមើលឃើញច្បាស់ ខ្ញុំមានរបួសក៏មានទៅខ្ញុំជាអ្នកដឹកអីវ៉ាន់បុកប៉ះតិចតួចតែតែមានកាត់ឡើងហើយមានអីចម្លែកទៅ ពួកយើងបានរកឃើញស្នាមនៅលើចង្កូតក្នុងឡានទំនិញនោះពួកយើងសង្ស័យថាពេលដែលតកងឡានចន់ប្រាំងទ្រង់បានបុកនឹងចង្កូតឡានហើយត្រីរបស់រឿងជាប់នឹងទ្រង់សង្កត់លើគឺដូចចិញ្ចៀនដែលនៅលើទ្រង់លោកនេះអញ្ចឹងអ្នកបើកឡានគឺជាលោក មែនខ្ញុំធ្លាប់បើកឡាននោះមែនប៉ុន្តែម្សិលមិញគឺម្សិលមួយថ្ងៃពេលខ្ញុំដឹកទំនិញកាលពីម្សិលមួយថ្ងៃពាក់កណ្ដាលផ្លូវស្រាប់តែមានឆ្កែមួយក្បាលរត់មកខ្ញុំក៏ជន់ហ្វ្រាំងប្រហែលជន់ហ្វ្រាំងក៏បុកទៅគ្រូ មិញនេះដុកទ័រគូបាននិយាយច្បាស់លាស់ហើយថាក្នុងពេល24ម៉ោងស្នាមរបួសមិនអាចលេចចេញមកទេបើសិនជាលោកបុកត្រូវការពីម្សិលមួយថ្ងៃដល់ពេលនេះគឺ48ម៉ោងទៅហើយស្នាមរបួសគួរតែអាចមើលឃើញតែម្ដង មែនគឺខ្ញុំច្រឡំម្សិលមួយថ្ងៃទេគឺម្សិលមួយថ្ងៃពេលព្រឹកទើបត្រូវ នៅកុហកទៀតទេ ម៉ាដាម៉ាអ្មិនក៏នាងច្បាស់ចិត្តថាខ្ញុំកំពុងតែកុហកនាងគ្មានផុសតាងទេ ទុកចិត្តចុះបើសិនជាឡាននោះពិតជាលោកបើកមែនពួកយើងច្បាស់ជារកផុសតាងឃើញ ស្នាមស្បែកជើងដែលនៅលើហ្វ្រាំងនិងហ្គានៅក្នុងឡានដឹកទំនិញលីជៀនអានឆ្លងកាត់ការប្រៀបធៀបរួចបញ្ជាក់ថាមកពីស្បែកជើងតែមួយគូពេលនេះយកស្នាមស្បែកជើងនៅក្នុងឡានប្រៀបនឹងស្បែកជើងដែលលីជៀនអានពាក់នៅថ្ងៃនោះលោកធីមលោកពិតជាទាយមិនខុសទេ អញ្ចឹងនៅសល់តែមួយចុងក្រោយទេគឺស្បែកជើងរបស់លីគូតង់ ស្នាមស្បែកជើងទាំងពីរនេះជាស្នាមស្បែកជើងដែលអ្នកទាំងពីរពាក់នៅក្នុងថ្ងៃកើតហេតុមួយក្នុងនេះត្រូវគ្នានឹងស្នាមស្បែកជើងលើហ្វ្រាំងនិងហ្គេដែលពួកយើងរកឃើញនៅក្នុងឡានដូច្នេះអ្នកដែលបុកគេស្លាប់ពិតប្រាកដមិនមែនលីជៀនអានទេគឺលោក ម៉ាដាមមិនពាក់ព័ន្ធនឹងកូនប្រុសខ្ញុំទេគ្រប់យ៉ាងគឺសុទ្ធតែគំនិតខ្ញុំបង្ខំគេឲ្យខ្ញុំទទួលជំនួស បានហើយជុំនិយាយទៅប៉ាល្អនឹងខ្ញុំដឹងមែនហើយអ្នកដែលបុកគេស្លាប់គឺខ្ញុំគ្រប់យ៉ាងមិនពាក់ព័ន្ធនឹងប៉ាខ្ញុំទេជាកំហុសខ្ញុំ គឺស្រីម្នាក់នោះខុសគេចេញមកដោយមិនប្រយ័ត្នឯងចុចស្ភ្លេខ្លាំងចឹងហើយគេនៅតែមិនប្រតិកម្មច្បាស់ជាត្រូវបុកហើយមកពីប៉ាមិនល្អ ប៉ា គេជួយផឹកស្រាចុះលោកឯង មុនកើតហេតុមួយថ្ងៃចៅប្រុសខ្ញុំទើបតែកើតដើមឡើយគ្រួសារពួកយើងសប្បាយចិត្តណាស់មិនស្មានថាថ្ងៃទី2កើតរឿងចឹងសោះ ហេគឺលោកលី លោកលីឮថាលោកធ្វើជាតាគេហើយ មែនហើយ គឺចៅប្រុសមែនទេ ចៅប្រុសទៀតណា អូអូយអបផងចឹង អរគុណ អរគុណ ហេមិនក៏មិនផឹ ហើ ក យ ចឹង ឲ្យតែផឹកស្រាគឺចេញស្អូចសុំទោសផងណាសុំទោស អើយខូចអារម្មណ៍ ស មែ ប្បាយ ន ចឹងខ្ញុំផឹកជំនួសប៉ាខ្ញុំបាទទេ បាទចឹងចាំរួចចាំជឿញ៉ាំពងមាន់ក្រហមខ្ញុំទៅធ្វើការសិនហើយ បាទ ទៅហើយ ក្តីសុខមែន មានក្តីសុខមែនហើយ ផឹកតែស្អីផឹកស្រាចៅខ្ញុំគ្រប់ខែទៅល្អជាងខ្ញុំក៏ហាងរួចហើយចាំនិយាយគ្នាទៀត បាទនរណាគេទេមក គឺអូគេអបបាទធ្វើជាលោកតាគេមកជិត3ហើយឆាប់ឡើងទៅពួកយើងត្រូវតែមើលប្រពន្ធនឹងកូនឯងទៀតណា មែនហើយ លើកទៅ ហេប៉ាគេធំទុកឲ្យខ្ញុំលើក
ប៉ាយកអាកេះតូចទៅ ហេពេលនេះមក3កន្លះសល់ពេលទៅផ្ទះរងាស់ស៊ុបបានទុកឲ្យប្រពន្ធឯងបើរៀងកាយ អើយមិនចាំបាច់ធ្វើអញ្ចឹងទេកំងគេទៅបានហើយប៉ាស្អែកគេអាចចេញពីពេទ្យបានហើយដល់ពេលនោះប៉ាចង់រងាស់ស៊ុបអីឲ្យគេបើក៏បានដែរ ត្រូវហើយដាក់ឈ្មោះឲ្យកូនហើយនៅ អូនៅទេប៉ាដឹងហើយថាខ្ញុំត្រូវគិតឲ្យគ្រប់ជ្រុងជ្រោយត្រូវគិតពីអត្ថន័យនៃឈ្មោះគេផងបែបនេះទើបល្អចំពោះកូនត្រូវទេអាយ៉ាចុះទៅមើលទៅ ប៉ាខ្ញុំបុកគេស្លាប់ហើយប្តឹងប៉ូលីស កុំអី ហៅឡានសង្គ្រោះ អីមិញនេះឯងផឹកស្រាតិចទៀតបើផ្លុំជាតិអាល់កុលនឹងទោសធ្ងន់ ប៉ា តិចទៀតថាប៉ាជាអ្នកបើកប៉ាមិនបានផឹកស្រាកំណត់ត្រាបើកបកក៏ល្អគួរតែកាត់ទោសស្រាលហើយធ្វើស្អីនឹងដោះស្រោមដៃមកលៀនឡើង ស្រោមដៃ អាឡូ999ទីនេះគឺផ្លូវសាធារណៈអានមានអ្នកត្រូវឡានបុកខ្ញុំគិតថាជូតកាយ៉ៅដៃចេញមានអ្នកចេញមុខទទួលទោសជំនួសវាអស់អីអ្នកណាតែដឹងថាពួកលោកស៊ើបដឹង ប៉ាការពិតចង់ជូតមិនមែនជូតចេញបានទេ ត្រឹមត្រូវទោសកូនប្រុសលោកលុបមិនបានទីសូម្បីលោកខ្លួនឯងក៏ល្មើសច្បាប់ដែរធ្វើអញ្ចឹងធ្វើអី ពេលនេះលោកមិនត្រឹមតែត្រូវប្តឹងថាបាក់ឡានមិនប្រយ័ត្នធ្វើឲ្យគេស្លាប់ទេនៅមានទោសពីបទផ្ដោតចម្លើយខ្លាំងៗទៀតផង ដើមឡើយមានទោសតែម្នាក់ប៉ុណ្ណោះពេលនេះធ្វើឲ្យមានទោសដល់តែ2នាក់ មិនពាក់ព័ន្ធនឹងគេទេពួកលោកកុំប្តឹងគេអីខ្ញុំបង្ខំឲ្យគេកុហកខ្ញុំខ្លាចពួកលោកប្តឹងគេថាបើកបរពេលស្វឹងដូច្នេះក៏រ៉ាប់រងជំនួសគេគឺខ្ញុំរារាំងយុត្តិធម៌ពួកលោកកុំប្តឹងអី លោកគិតថាប៉ូលីសប្តឹងថាកូនប្រុសលោកបើកបរដោយស្វឹងឯងលោកខុសហើយកូនប្រុសលោកផឹកស្រាមែនតែមិនមែនបើកឡានដោយស្វឹងទេ 最終誰擔當的主角尋覓過，疑惑是太多，給謊言裝飾多好看如幻覺，誰像被騙魔，線索如天網蓋塵灰淹沒，得知離開消失。